สันตะมาซิมิลีมาริโกเบจิโบจิจะนั่งเชียมรณะสะสัยทั้งไงตีดอกบัวค่ายสหาโลกมาซิมิลีโกเบบันเกิดในทั้งไงตีปรำใบค่ายมะคระชนะมาปอมปรำใบรอยกายสบัวในประเทศโปโลนโลกจิกนตีปีขนงจมน้ำบองโอนบุญเนี่ยลอยปุกระบบโลกชมูโลกจูลีโกเบจิจนจิตอาลมังนั่งมาได้ระบบโลกชมูมาริยาดาบราสกาจิจนจิตโปโลนกลายเป็นโลกบานเกิดมันอยู่เป็นมันกรุซาระบบโลกบานพดโดเตอร์โรเนบาบินิสในครงชนะมาปอมปรำบุญรอยปรำมุ้ยขนงเปได้โลกมินไว้ดับปีชนะโลกบานนี้มัดเคยประเนียงมารีในเปยุบดุโลกบันสู้เตอร์ประเนียงมารีได้จีบเรียมเยด้าหรือบอพิจิมจัตหาตาขยมหนึ่งคล้ายแต่เจียวไว้เป็นนุประเนียงมารีบันบังไฮมากดปีมวยปอซ้อหนึ่งมวยเตี้ยปอกกระห้องหายประเนียงบันสู้เตอร์โลกถาก้นจังบันมากดมวยนาปอซ้อมีในท่าจีสันตะบกกลหนึ่งปอกกระห้องมีในท่าจีมรณะบกกลเป็นนุโลกกอดทับเตอร์ประเนียงมารีวิ่งถาก้นสมเชื้อโยกแตงปีក្នុងឆ្នាំ1907លោកកូបេនិងបងប្រុសរបស់លោកហ្វ្រង់ស៊ីស្កូបានចូលរួមក្រុមបព្វជិតហ្វ្រង់ស៊ីស្កូអាស៊ីស៊ីហើយលោកកូបេបានបដូរឈ្មោះទៅជាម៉ាក់ស៊ីមីលីលោកបានសេចក្ដីជាលើកដំបូងក្នុងឆ្នាំ1911ហើយសេចក្ដីជាលើកចុងក្រោយក្នុងឆ្នាំ1914ក្រោយមកលោកបានបន្ថែមឈ្មោះថាម៉ារីដូចនេះឈ្មោះរបស់លោកគឺម៉ាក់ស៊ីមីលីម៉ារីកូបេលោកកូបេត្រូវបានបញ្ជូនទៅទីក្រុងរ៉ូមក្នុងឆ្នាំ1612ហើយលោកបានចូលទៅសិក្សាថ្នាក់បណ្ឌិតទស្សនវិជ្ជានៅសាកលវិទ្យាល័យ Pontifical Gregory និងបានបញ្ចប់នៅឆ្នាំ1915ក្នុងឆ្នាំដដែលនោះលោកបានបន្តការសិក្សានៅសាកលវិទ្យាល័យ Pontifical នៃសន្តបូណាវន្ទួថ្នាក់បណ្ឌិតទេវវិជ្ជានិងបានបញ្ចប់នៅក្នុងឆ្នាំ1919អំឡុងពេលដែលលោកកំពុងរៀនសង្គ្រាមលោកលើកទី1បានផ្ទុះឡើងនៅក្នុងឆ្នាំ1918លោកកូបេបានទទួលការតែងតាំងជាបូជាចារ្យនៅក្នុងខែកក្កដាឆ្នាំ1919លោកបានត្រឡប់ទៅប៉ូឡូញដែលទើបតែទទួលឯករាជ្យថ្មីថ្មីក្នុងឆ្នាំ1919ដល់ឆ្នាំ1922លោកបានបង្រៀនទេវៈក្នុងខែមករាឆ្នាំ1922ដល់ឆ្នាំ1926លោកបានផ្សាយកុលទ្ធិនៃគ្រីស្ទសាសនាដោយបោះពុំកាសែតជាច្រើនលោកបានបង្កើតអារាមនៃក្រុងហ្វ្រង់ស៊ីស្កូនៅនីប៉ូកាលីណូក្បែរក្រុងអារ៉ាសលហើយអារាមបានក្លាយជាកន្លែងបោះពុំផ្សាយអំពីសាសនាដ៏ធំ2ឆ្នាំក្រោយមកលោកបានបើកទេវវិទ្យាល័យមួយនៅទីនោះចន្លោះឆ្នាំ1930ដល់ឆ្នាំ1936លោកត្រូវបានបញ្ជូនឲ្យទៅបំពេញបេសកកម្មផ្សាយដំណឹងល្អនៅទ្វីបអាស៊ីលើកដំបូងគឺនៅទីក្រុងសៀងហៃប្រទេសចិនក៏ប៉ុន្តែបេសកកម្មនៅទីនោះមិនទទួលបានជោគជ័យឡើយក្រោយមកលោកបានធ្វើដំណើរទៅប្រទេសជប៉ុនគឺនៅទីក្រុងណាកាសាគីនៅទីនោះលោកបានបង្កើតក្រុមគ្រួសារបព្វជិតហ្វ្រង់ស៊ីស្កូពាក់កណ្ដាលឆ្នាំ1932លោកបានទៅដល់ប្រទេសឥណ្ឌានៅក្នុងឆ្នាំ1933លោកបានត្រឡប់មកប្រទេសប៉ូឡូញវិញនៅក្នុងឆ្នាំ1938លោកបានបង្កើតស្ថានីយវិទ្យុដើម្បីប្រកាសដំណឹងល្អក្រោយមកសង្គ្រាមលោកលើកទី2បានផ្ទុះឡើងក្រោយពីអាល្លឺម៉ង់វាយយកប៉ូឡូញមកគេបានចាប់ខ្លួនលោកនៅថ្ងៃទី19ខែកញ្ញាឆ្នាំ1939ហើយបានដោះលែងមកវិញនៅថ្ងៃទី8ខែធ្នូនៅក្នុងឆ្នាំដដែលនោះលោកបានធ្វើកិច្ចការជាច្រើននៅក្នុងសមរភូមិពិសេសជួយដល់ជនភៀសខ្លួនប៉ូឡូញជាច្រើនព្រមទាំងជនជាតិយូដាប្រមាណ 2,000 នាក់ដែលកំពុងលាក់ខ្លួនពីការបៀតបៀនរបស់អាល្លឺម៉ង់លោកកូបេបានអនុញ្ញាតឲ្យដំណើរការបោះពុំផ្សាយសាសនាឡើងវិញក្នុងនោះលោកក៏បានបោះពុំផ្សាយនៅសេចក្តីខ្លះដែលប្រឆាំងនឹងចលនាណាស៊ីហើយហេតុនេះហើយនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ1941អារាមទាំងអស់ត្រូវបានបិទនៅថ្ងៃនោះផងដែរលោកកូបេនិងមនុស្ស4នាក់ទៀតត្រូវបានចាប់ខ្លួននិងដាក់គុកថ្ងៃមួយគេបានយកអ្នកទោស10នាក់ទៅសម្លាប់មានបរិសុទ្ធម្នាក់ក្នុងចំណោមនោះបានយំជាខ្លាំងព្រោះលោកមានកូនប្រពន្ធនៅទីនោះលោកកូបេមានចិត្តអាណិតអាសូរគាត់ជាខ្លាំងហើយលោកស្ម័គ្រចិត្តទទួលទារុណកម្មស្លាប់ដោយអត់ឃ្លានជំនួសអ្នកទោសនោះលោកទទួលមរណភាពនៅថ្ងៃទី14ខែសីហាឆ្នាំ1941
หายในทั้งไงติดล็อกคายตุลาชนะมาป้อนประมุ่ยแปดสปีโลกตะบานประกาศชี้สันตะบุกโกลโดยสมเด็จพระยูฮันโปติปี